ពីបច្ចុប្បន្ននេះមានអ្វីកើតឡើងនៅប្រទេសកម្ពុជាតើអ្នកចង់ដឹងទេខ្សែវីដេអូខ្លីរបស់ផលិតកម្មខ្មែរមេគង្គនៅតែមានជាបន្តដោយនាំមកនៅខ្សែវីដេអូថ្មីៗហើយមិនមានគេមានអ្នកហ្នឹងឯងមែនទេចុះឯងមានបានធ្វើសរមកអំពីការកាត់ក្តីខ្មែរក្រហមមើលមកយើងចឹងប៉ះមើលចឹងប៉ះតែដល់ចប់ព្រៀងបញ្ចូលផ្ទះបិទទ្វារជំងឺអេតសេដ្ឋកិច្ចតែយើងត្រូវធ្វើម៉េចដើម្បីទប់លុយឲ្យមានសុខភាពអំពើជួញដូរមនុស្សការពារគ្រួសារខ្មែរជាគាត់ពីអំពើជួញដូរមនុស្សដែលជាប្រធានបទសំខាន់សំខាន់កើតមាននៅក្នុងប្រទេសកម្ពុជានាពេលបច្ចុប្បន្នលោកអ្នកគួរតែទស្សនាកំសាន្តនិងស្វែងយល់អំពីប្រធានបទទាំងនេះសម្រាប់បញ្ជាខ្មែរអើចាំជាតិខ្មែរកើតមានផ្សាយជូនទស្សនាលើកញ្ចក់ទូរទស្សន៍ CTN ថ្ងៃអាទិត្យនេះនឹងរៀងរាល់ថ្ងៃអាទិត្យក្រោយក្រោយទៀតវេលាម៉ោង 1 រសៀលពីផលិតកម្មខ្មែរមេគង្គ